កន្លែងនេះប៉ះឲ្យធីមេងហូអត់ទេចូលកញ្ញារបស់សឿនហេងគួនបំបសាទៀកន្លែងនេះប៉ះឲ្យធីមេងហូអត់ទេចូលកញ្ញារបស់សឿនហេងគួនបំបសាទៀកន្លែងនេះប៉ះឲ្យធីមេងហូអត់ទេចូលកញ្ញារបស់សឿនហេងគួនបំបសាទៀប៉ះឲ្យធីមេងហូគួនបំបសាទៀ